បាទសូមស្វាគមន៍មក Channel MVP Foreign នេះជាវីដេអូដំបូងសម្រាប់រូបខ្ញុំបង្ហាញជូនពីវិធីសាស្ត្រងាយៗក្នុងការប្រាប់ថាកុំទូរស័ព្ទរបស់បងប្អូនអញ្ចឹងវីដេអូនេះនឹងបង្ហាញជូនពីរបៀបក្នុងការប្រើទូរស័ព្ទឲ្យបានថ្មកាន់បានយូរចឹងយើងគួរតែប្រើវិធីសាស្ត្រយ៉ាងម៉េចដើម្បីឲ្យយើងអាចប្រើថ្មបានយូរជាធម្មតាបាទចឹងនៅក្នុងក្របទូរស័ព្ទទាំងអស់តែងតែមានពាក្យថា power save ចឹង power save ហ្នឹងគឺ battery save ហ្នឹងគឺមានថាការសន្សំចៃថាមពលចឹងចំពោះបងប្អូនណាគាត់ប្រើគាត់ប្រើ Facebook ប្រើ YouTube វីដេអូអីធម្មតាដែលមិនចាំបាច់មានរូបភាពគុណភាពខ្ពស់អីគឺយើងអាចប្រើជាប្រភេទសន្សំធម្មពលអញ្ចឹងនៅក្នុងក្របទូរស័ព្ទរបស់តែនឹងមានតែនឹងមានហើយទូនទីនៅក្នុងទូរស័ព្ទរបស់យើងមួយមួយអញ្ចឹងចំពោះទូរស័ព្ទ Android នេះគឺងាយស្រួលបំផុតបងប្អូនគ្រាន់ទាញពីលើចុះមកក្រោមចេះបងប្អូននឹងអាចរកឃើញពីកន្លែងដែលយើងអាចងាយស្រួលក្នុងការសំចៃថ្មអញ្ចឹងនៅពេលដែលបងប្អូនមើលនៅក្នុងរូបអង់គ្លេសថា icon ឬក៏ផ្ទាំងទូចទូចនៅក្នុងហ្នឹងជាប្រភេទកម្មវិធីទូចទូចដែលយើងងាយស្រួលប្រើហ្នឹងគឺយើងមើលឃើញចំណុចមួយគឺពាក់ព័ន្ធជាមួយនឹង battery saver នេះគឺហៅថាការសន្សំអ្នកសន្សំចៃថ្មអញ្ចឹងណាអ្នកជួយសង្គ្រោះថ្មអញ្ចឹងគ្រាន់តែចុចចូលកន្លែង power battery save នោះយើងនឹងទទួលបានការសន្សំថ្មរបស់យើងបានយ៉ាងងាយអញ្ចឹងបើសិនតែយើងចង់ចូលមើលបានស៊ីជម្រៅទៀតយើងចុចឲ្យជាប់ពីលើវាទៅយើងនឹងងាយនឹងឃើញថាតើថ្មរបស់យើងរត់ឥឡូវនេះកំពុងនៅសល់ប្រហែល100ហើយយើងចំណុចថ្មពណ៌ក្រហមនេះវាដាក់និយាយថា battery saver is on អញ្ចឹងមានថាកាន់សំចៃថ្មរបស់អ្នកកំបានបើកហើយអញ្ចឹងមានថាទូនទីបានបើកហើយអញ្ចឹងមានថាថ្មរបស់យើងមិនសំចៃអញ្ចឹងបើសិនបងប្អូនប្រើមិនបានមើលពីទីសាស្ត្រនោះទេយើងអាចថ្មទូរស័ព្ទរបស់យើងងាយនឹងអស់បាទអញ្ចឹងនេះគ្រាន់ជាtip ខ្លីៗដើម្បីងាយស្រួលក្នុងការគ្រប់គ្រងទូរស័ព្ទរបស់បងប្អូនបាទសូមអរគុណ